มุนินเตวัตนำโภชะกะเพสัมภวะสุนทรีสารณังปานินังวินีมัยหังปินายตังมนังสัตตรังสัตตรังหันโตวิเหตาวิเหตาเมยีวันตเนียวันตเนียมีเนี่ยเพียเจเนรัตนติเยขยมปกนาสูมนมัสการกราบฝ่ายบังคมចំពោះព្រះរតនត្រ័យជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមនមស្ការក្រាបថ្វាយបង្គំបកណ្ណាជាម្ចាស់គ្រប់ព្រះអង្គសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណចាស់កំពុងស្ដាប់ឬសំឡេងព្រះធម៌ក្នុងពលិឱកាសនេះសូមធ្វើសេចក្តីគោរពកោតក្រែងដល់លោកតាលោកយាយពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់លោកតាបណ្ឌិតកលផេងប្រធានពុទ្ធិកម្មរដ្ឋសភាលោកគ្រូទាំងពីរលោកគ្រូធម្មចារ្យលោកគ្រូធម្មចរណីនៅក្នុងវេលាឱកាសនេះខ្ញុំបកណ្ណាខ្ញុំនឹងត្រូវលើករឿងរ៉ាវប្រវត្តិជាប់ទាក់ទងនឹងព្រះពុទ្ធសាសនាដើម្បីបានប្រគេនបកណ្ណាជាអម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទទាំងអស់ដើម្បីបានឱកាសស្ដាប់ហើយក៏យើងអាចដឹងអំពីប្រវត្តិរបស់ពពៈបរោះរបស់យើងដែលជាអ្នកស្រឡាញ់យ៉ាងខ្លាំងចំពោះព្រះពុទ្ធសាសនាជាពិសេសគឺជាសិលាចារឹកដែលបានចារអំពីការធ្វើបុណ្យកុសលនានាដែលមាន38ផ្ទាំងដែលរៀបរាប់អំពីកិច្ចការងារបំពេញបុណ្យរបស់មន្ត្រីរាជការរបស់ព្រះមហាក្សត្រព្រះមហាក្សត្រិយានីនីសម័យកណ្ដាលចាប់តាំងអំពីរជ្ជកាលនៃព្រះបាទអង្គចន្ទរាជាមកដែលជាប់តាក់ទងជាមួយនឹងការបំពេញបុណ្យនៅក្នុងរឿងព្រះពុទ្ធសាសនាទៀតដូចដែលបកណ្ណាជាអម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទបានស្ដាប់ហើយទៀតព្រះមហេសីនៃព្រះបាទបរមរាជាទៀតជាបត្រីរបស់ព្រះចន្ទរាជាព្រះនាងកល្យាណវតីស្រីសុជាតាដែលត្រូវជាព្រះមាតារបស់ព្រះមហាក្សត្រសត្ថាទី1ជាអ្នកស្រឡាញ់ព្រះពុទ្ធសាសនាយ៉ាងសម្បើមទាំងហើយព្រះនាងបានរៀបរាប់ចាជាសិលាចារឹកជាប់តាក់ទើនឹងការបំពេញបុណ្យដោយលោកគ្រូពុទ្ធបរិស័ទបានស្ដាប់មកថ្ងៃមុនហើយលោកគ្រូណាគូអីជ្រះថ្លានឹងក្សត្រីអង្គនឹងណាដែលគឺជាមហេសីរបស់ព្រះបាទបរមរាជានឹងឯងទៀតព្រោះព្រះបាទបរមរាជានឹងគឺជាបុត្រច្បងបុត្រទី2របស់ព្រះបាទអង្គចន្ទរាជាហើយព្រះអង្គចន្ទរាជាលោកបានធ្វើពិធីបុណ្យយ៉ាងធំនៅនឹងប្រាសាទអង្គរវត្តហើយក៏បានជួសជុលប្រាសាទនឹងឯងសពគ្រប់ប្រការទៅក៏ធ្វើពិធីបុណ្យតម្កល់ព្រះបរមសារីរិកធាតុនៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនឹងនៅប្រាសាទអង្គរតូចនោះលោកគ្រូណាកន្លែងហ្នឹងគឺជាកន្លែងធ្លាប់ជាព្រះចេតិយរបស់ព្រះពុទ្ធសាសនាដែលជាសក្កិយមនីចេតិយយើងដែលព្រះរាជាព្រះបាទអង្គច័ន្ទលោកបានតម្កល់ព្រះបរមធាតុរួមទាំងបញ្ចក្សេត្ររួមទាំងមានការប្រម៉ែប្រមោនៅព្រះពុទ្ធបរិមារពាន់អង្គរហូតដល់
កន្លែងតម្កល់ព្រះពុទ្ធបរមាយ៉ាងស្រស់ល្អនៅនឹងទួលបាកានដែលហៅថាប្រាសាទកំពូលបាកានហ្នឹងគឺជាកន្លែងកំពូលខាងលើនៃអង្គរតូចយើងហ្នឹងឯងហើយក៏ត្រូវបានតម្កល់ព្រះបរមសារីធាតុផងដែរពេលហ្នឹងព្រះបាទបរមព្រះបាទអង្គចន្ទរាជាលោកបានប្រាថ្នាថាសូមឲ្យបាននៅបុត្រទុបីបុត្រនោះជាស្រីក៏ដោយជាប្រុសក៏ដោយនឹងថ្វាយជាឧបាសកជាឧបាសិកានៅក្នុងព្រះសាសនាហើយប្រសិនបើបានបុត្រប្រុសនឹងសូមឲ្យបុត្រនឹងឯងមានឱកាសជាបុគ្គលសមាទិដ្ឋិហើយថ្វាយជាពុទ្ធសាសនិកជនហើយសូមឲ្យបុត្រនឹងបានបួសហើយបន្ទាប់អំពីបានបួសសិក្សារៀនសូត្រពុទ្ធសាសនាជ្រៅជ្រះមកសឹកមកត្រឡប់មកវិញឲ្យបានគ្រឿងរាជសម្បត្តិអានឹងក៏បានអង្គចន្ទរាជាលោកប្រាថ្នាអញ្ចឹងការដែលបំពេញបុណ្យនឹងអញ្ចឹងក៏បានរាជបុត្រតាមសក្តីបួងសួងប្រាថ្នានេះគឺបានរាជបុត្រគឺព្រះបាទបរមរាជានេះដែលត្រូវឡើងសោយរាជនៅក្នុងពុទ្ធសករាជ2110ក្រោយអំពីព្រះបាទចន្ទរាជាលោកសោយទីវង្គតទៅគ្រិស្តសករាជ1566នឹងគឺព្រះបរមរាជានឹងក៏បានឡើងសោយរាជនឹងឯងតាមសក្តីបួងសួងប្រាថ្នារបស់ព្រះបាទអង្គចន្ទរាជានឹងណាលោកគ្រូណាហើយព្រះបាទអង្គចន្ទរាជានឹងដែលមានមហេសីឈ្មោះកល្យាណវតីស្រីសុជាតានឹងដែរជាអ្នកបានធ្វើបុណ្យយ៉ាងសម្បើមជាមួយនឹងព្រះស្វាមីនឹងឯងទោះបីជាបរាជាលោកជាប់រវល់នៅក្នុងកិច្ចការងារដើម្បីរសារទឹកដីទាំងទុបីព្រះអង្គគឺជាពុទ្ធសាសនិកប៉ុន្តែព្រះអង្គក៏មានឱកាសដើម្បីទន្ទើមយកទឹកដីរបស់ខ្មែរមួយចំនួនដែលជាអាណាចក្ររបស់ខ្មែរនឹងត្រូវបានសៀមដណ្ដើមយកទៅដូច្នេះទើបនៅក្នុងពុទ្ធសករាជ2114គ្រិស្តសករាជ1570ក្រៃអំពីព្រះអង្គបានឡើងសោយរាជបាន4ឆ្នាំគឺព្រះបាទបរមរាជានឹងព្រះអង្គបានយាងទៅគង់នៅរាជធានីដើម្បីប្រមូលទ័ពទៅរំដោះខេត្តនគររាជសីមាឲ្យដាក់មន្ត្រីខ្មែរឲ្យនៅត្រួតត្រាទីនោះឯងអញ្ចឹងនៅក្នុងសម័យកាលនោះគឺយើងបានដឹងហើយនៅក្នុងពុទ្ធសករាជ2118គ្រិស្តសករាជ1574ពួកទ័ពភូមាគឺដឹកនាំដោយព្រះបាទពូរេណងដែលជាអាណាចក្រតងអ៊ូដែលបានឡើងគ្រងរាជហើយក៏បានធ្វើសង្គ្រាមដណ្ដើមយកការគ្រប់គ្រងលើអាណាចក្រអយុធ្យាហើយពេលនោះទ័ពខ្មែរយើងក៏គៀបសង្កត់សៀមយ៉ាងខ្លាំងអញ្ចឹងបានព្រះបរមរាជានឹងបានលើកទ័ពប្រមាណជា20,000នាក់ចូលទៅកាន់ខេត្តនគរនាយកបើភាសាថៃក៏ហៅនគរនាយកសប្តាហ៍ថ្ងៃលើគ្រូណានគរនាយកយើងហៅនគរនាយកនឹងហើយបានបោះទីតាំងច្បាំងជាមួយសៀមនៅក្នុងវត្តសាមពិហានិងកន្លែងដាក់កងទ័ពរៀងមកដល់វត្តរោងខងរហូតដល់វត្តកុតថងនឹងនាំកម្លាំងទ័ពប្រមាណ5,000ដំរី30ក្បាលចូលទៅគ្រប់គ្រងជួរខមុកព្រះមេរុរាជការាមព្រមដោយទាហានទូក50ហើយក៏បានវាយឡោមព័ទ្ធយកទីក្រុងអយុធ្យានៅខ្មែរយើងសម័យស្ដេចបរមរាជានឹងគឺថាបានធ្វើសង្គ្រាមវាយដល់អយុធ្យាណាបាទបរមរាជានឹងវាយចំនួន3ថ្ងៃប៉ុន្តែអត់បានសម្រេចជោគជ័យទេព្រះអង្គក៏ត្រឡប់មកវិញដោយសារតែខ្មែរបានវាយទៅដល់អយុធ្យារួមទាំងពួក
ស្ដេចបូរេណងអាណាចក្រតុងអ៊ូដែលត្រូវវាយមកលើអាណាចក្រអយុធ្យានឹងធ្វើឲ្យសៀមបង្ខំចុះសន្ធិសញ្ញាចងមេត្រីជាមួយខ្មែរយើងហើយក៏បានប្រគល់ខេត្តមួយចំនួនមកឲ្យខ្មែរដូចជាខេត្តនគររាជសីមាខេត្តចន្ទបុរីខេត្តបច្ចិមបុរីហ្នឹងគឺថាប្រគល់ឲ្យយើងវិញបច្ចិមហ្នឹងខាងលិចណាបច្ចិមសពថ្ងៃក៏ថៃគេនៅហៅបច្ចិមបុរីអញ្ចឹងលោកគ្រូណាមិននៅហៅអញ្ចឹងដែរប៉ុន្តែនៅទិសខាងកើតរបស់ស្រុកវាហៅខាងលិចដែរវាហៅតាមខេត្តខ្មែរដដែលហ្នឹងអញ្ចឹងបានជាខ្មែរយើងមានឱកាសនៅក្នុងការគ្រប់គ្រងដែនដីទាំងអស់នឹងឯងដែនដីទាំងអស់នឹងទោះបីជានៅក្នុងការជាប់នៅក្នុងរឿងការធ្វើសង្គ្រាមដើម្បីការពារទឹកដីអញ្ចឹងបានអ្នកខ្លះក៏គិតថាព្រះមហាក្សត្រលោកមិនបានគិតគូរប្រទេសជាតិអានឹងយើងរៀនមិនបានសិក្សាឲ្យបានល្អិតល្អន់ទេដូចជាប្របាទចន្ទរាជាក្តីប្របាទបរមរាជាក្តីមានឧបការៈសម្បើមណាមិនមែនត្រឹមតែដើម្បីរក្សាព្រះពុទ្ធសាសនាទេទ្រង់សុកចិត្តបាបបាបធ្លាប់បានបួសប្របាទបរមរាជាបួសប៉ុន្តែយើងទៅធ្វើសង្គ្រាមនឹងសម្លាប់មនុស្សអត់ធ្វើសង្គ្រាមនឹងវាមានការបៀតបៀនគ្នាហើយប៉ុន្តែដើម្បីអីទៀតដើម្បីរក្សាការពារដើម្បីនៅសក្តិសិទ្ធិកដំរំងារបស់ប្រជាជនខ្មែរដូច្នេះលោកសុកចិត្តបាបខ្លួនឯងប៉ុន្តែដើម្បីសក្តិសិទ្ធិដល់មនុស្សជាតិដែលនៅក្រមអំណាចដែលទ្រង់បានគ្រប់គ្រងអានឹងចឹងទៀតព្រះមហាក្សត្រនឹងចឹងបានជាទោះបីជាមានសង្គ្រាមច្រើនប៉ុន្តែព្រះមហាក្សត្រនៅតែមានការឧបត្ថម្ភគ្រប់ត្រើការបំពុះព្រះភិក្ខុសង្ឃរាប់ម៉ឺនអង្គវិស័យនៃការបួសក៏រីកចម្រើនការចារកម្ពីធោអាបន្តតាំងពីសម័យស្ដេចអង្គចន្ទរាជាមកក៏រីកចម្រើនរុងរឿងណាស់មន្ត្រីរាជការធំធំជាអាស្រ័យព្រះមហាក្សត្រព្រះមហាក្សត្រត្រីយានីគឺជាអ្នកស្រឡាញ់ឲ្យសិក្សាព្រះពុទ្ធសាសនាច្បាស់លាស់មន្ត្រីធំធំនឹងក៏សុទ្ធតែជាអ្នកស្រឡាញ់ពុទ្ធសាសនាចម្រើនហើយក៏មានការមានសទ្ធាច្បាស់ក្នុងគុណបរតនត្រៃមិនមែនគិតរបៀបជាលក្ខណៈមៀងគុលភ្ញាក់ផ្អើលទេអញ្ចឹងលោកគ្រូណាឥឡូវខ្ញុំលើកយកឧទាហរណ៍មន្ត្រីមួយមកក្នុងទីនេះដោយមិនបានរៀបរាប់មន្ត្រីច្រើនទេទៀតព្រោះមន្ត្រីច្រើនណាស់ដែលបានធ្វើបុណ្យកុសលហើយរៀបរាប់មានជាអសរសាលាចរិតប៉ុន្តែបងប្អូនយើងមួយចំនួនយើងអត់ដែលបានសិក្សាទៅលើរឿងសាលាចរិតដែលជាប់តាក់ទើនឹងការបំពេញបុណ្យរបស់ដូនតាយើងយើងក៏ហាក់បីដូចជាទៅសិក្សាតែប្រវត្តិរសាសដូចជាប្រវត្តិរបស់ត្រង្ងីរសេក្តីបវរសាររបស់លោកឆាវីតចិនឡូក្តីគឺថាយើងមើលចឹងទៅវាអត់បានមើលសាលាចរិតវាអត់ដឹងថាស្ដេចមន្ត្រីនឹងស្រឡាញ់ពុទ្ធសាសនាប៉ុណ្ណាទេដូចជាមន្ត្រីមួយអង្គមួយអ្នកតែមន្ត្រីម្នាក់នឹងគឺថាស្រឡាញ់ពុទ្ធសាសនាសម្បើមតែកសាងពុទ្ធបរិមាកសាងមហាសាវកដោះលែងខ្ញុំបំរើដែលជាទាសាជាទាសីទៀតលោកលែងខ្ញុំបំរើហើយមន្ត្រីនឹងមានងារធំណាប្រាថ្នាតំណែងឲ្យបានត្រាស់ជាប្រពុតមួយព្រះអង្គលោកគ្រូដែលបំពេញបុណ្យកុសលនឹងសូមឲ្យបានត្រាស់ដឹងនៅប្រសាបញ្ញុពុទ្ធក្នុងអនាគតកាលដូចជាមាននៅសាលាចរិតចារនៅប្រាសាទអង្គរវត្តនៅយើងមើលសាលាចរិតអង្គរវត្តលេខ4ទំព័រ13ដែលបោះពុំនៅក្នុងឆ្នាំ1936
ដោយលោកព្រះមហាវិទូក្រសេមសិលាចារឹកនឹងខ្ញុំអាននឹងលើកយកសិលាចារឹកទាំងស្រុងដែលរៀបរាប់អំពីការបំពេញបុណ្យរបស់មន្ត្រីនឹងតើឈ្មោះអីយើងនឹងស្ដាប់ដឹងទេមានរៀបរាប់ថាអញ្ចេះអ្នកមហាសង្ឃរាជព្រះធម្មខេត្តជួយអនុមោទនាជាពេជ្ញញានពេជ្ញញាននឹងមានន័យជាស័ក្តិសិទ្ធិឬជាអ្នកដឹងឮអ្នកមហាសង្ឃរាជព្រះសុមេតជួយអនុមោទនាមហាសង្ឃរាជនៅក្នុងទីនោះមិនដូចតំណែងយើងហៅមហាសង្ឃរាជចឹងសង្ឃរាជនឹងគឺសង្គ្រាចណាលោកគ្រូសង្គ្រាចវត្តហ្នឹងឯងមិនទាន់មានរៀបចំជានេះអីធម្មតាទេប៉ុន្តែងារធំធំចឹងគឺថាបើសង្គ្រាចធម្មតាគេហៅសង្គ្រាចប៉ុន្តែកាលណាជាមហាថៃមានបុណ្យមានស័ក្តិគេហៅមហាសង្ឃរាជមហាសង្គ្រាចមហាសង្គ្រាចសង្គ្រាចហ្នឹងឯងអ្នកមហាសង្ឃរាជព្រះសុមេតជួយអនុមោទនាសុភមសតុ1483សកៈណាឥឡូវយើងមើលសុភមសតុកពុតវិលាយជាភាសាសំស្ក្រឹតសុភ័ងបូនអសតុបើយើងនិយាយជាភាសាបាលីថាសុភមត្ថុប៉ុន្តែសម័យនោះនៅលាយប្រើភាសាសំស្ក្រឹតនៅឡើយសុភមសតុ1488សក1488នឹងគឺគិតជាមហាសក្ការាជលោកគ្រូចន្ទហូរមហាសក្ការាជដូច្នេះ1488យើងបូក622យើងនឹងឃើញពុទ្ធសក្ការាជហើយពេលព្រោះនៅក្នុងការបង្កើតនៅមហាសក្ការាជឆ្នាំទី1នៃមហាសក្ការាជនឹងបង្កើតអញ្ចឹងបើយើងរាប់តាំងឆ្នាំទី1របស់មហាសក្ការាជវា623ប៉ុន្តែវាបង្កប់មហាសក្ការាជមួយនៅក្នុងនោះហើយដូច្នេះយើងត្រូវបូកជាមួយនឹង1488បូកនឹង622យើងឃើញថានៅក្នុងពុទ្ធសក្ការាជ2110ហើយយើងយក2110យើងដក544យើងឃើញគ្រិស្តសក្ការាជ1566ដូច្នេះព្រះបាទបរមរាជាទ្រង់បានឡើងសោយរាជនៅក្នុងឆ្នាំ1566ដល់ឆ្នាំ1576អញ្ចឹងលោកគ្រូណាអញ្ចឹងគឺថាអត្តបទនៃការបំពេញបុណ្យនេះគឺស្ថិតនៅក្នុងមហាសក្ការាជមហាសក្ការាជ1488ត្រូវនឹងគ្រិស្តសក្ការាជ2100ត្រូវនឹងពុទ្ធសក្ការាជ2110និងគ្រិស្តសក្ការាជ1566បារីប្រាប់បន្តថាឆ្នាំខាលពេញបូរមីខាងខ្នើតខែមករាថ្ងៃប្រហោះគឺអុកលួងអភយរាជនិងអុកធម្មៈមានចិត្តសទ្ធាសាងព្រះវិហារស្បាតនោះកាលអំពីឆ្នាំថោះកាលអុកញ៉ាអោងរហូតដល់ឆ្នាំខាលអ្នកប្រអង្ការប្រតិនិព្វានទើបសម្រេចអញ្ចឹងគឺថាចាប់ដើមធ្វើតាំងអំពីឆ្នាំខាលពេញបូរមីខែខ្នើតខាងខ្នើតមករារហូតមកដល់ឆ្នាំថោះឆ្នាំថោះហ្នឹងទើបបានចប់ខាលថោះមួយឆ្នាំធ្វើវត្តធ្វើវិហារធ្វើអីចាត់ចែងហ្នឹងអុកផ្សេងអុកញ៉ាផ្សេងសម័យហ្នឹងក៏ហៅអុកមិនដឹងងារត្រឹមប៉ុណ្ណាទេប៉ុន្តែគាត់ហ្នឹងឈ្មោះថាអុកលួងអភយរាជអុកលួងអភយរាជនិងអ្នកអុកធម្មៈបានកសាងវិហារស្បាតនិង
នឹងឲ្យបានចប់រហូតដល់ទៅចាប់នឹងបានចប់សម្រាប់បរបោអញ្ចឹងគាត់បានប្រាប់ថាគាត់លក់ខ្លួនទាំងប្តីប្រពន្ធជាសពវវិលេបណៈលក់ខ្លួនថ្វាយប្រតនត្រ័យថ្មីលៀបទឹកមាសគាត់លក់ខ្លួនទាំងប្តីប្រពន្ធជាសពវវិលេបណៈលៀបទឹកមាសបាត់ព្រះពុទ្ធអង្គអត្តរិះប្រវែង18ហត្ថនិងព្រះថ្ម5ព្រះអង្គព្រះមាស1អង្គព្រះប្រាក់1អង្គសាងប្រជេតដីប្រស្រីមហាពោសាងគម្ពីរព្រះអភិធម្មសាងមហាជាតកចប់ស្រេចហើយទើបធ្វើបន់បច្ចោសីមានិងបំពុះនេះអាត្មាសទ្ធាយកទាសាទាស័យខ្ញុំស្រីខ្ញុំប្រុសឈ្មោះអាចារ្យ1ឈ្មោះអាកែវ1ឈ្មោះមេសត1មេហ្នឹងគឺយើងហៅមកលើថាមីហ្នឹងគឺណាគឺដោះលែងទាសាទាស័យខ្ញុំប្រុសហ្នឹងឲ្យរួចឲ្យរួចចេញអំពីខ្ញុំឲ្យរួចចេញអំពីខ្ញុំនៅក្នុងពិធីបន់បច្ចោសីមាហ្នឹងគឺខ្ញុំស្រីខ្ញុំច្រោះឈ្មោះអាចារ្យ1ឈ្មោះអាកែវ1ឈ្មោះមេសត1ឈ្មោះមេអន1ឈ្មោះមេណៃ1ឈ្មោះមេស1ឈ្មោះមេរស់1មេសំ1មេហង1មេគៀម1អណោក1អាកន1អាសែន1អាស្រី1អាជូត1រីញោមទាំងអម្បានេះសឹងថ្វាយជាញោមរបស់ព្រះពុទ្ធរូបសម្រាប់ព្រះវិហារនេះគឺថាគាត់បានដោះលែងនេះមានឈ្មោះអ្នកធំយើងទៀតណាប៉ុន្តែសម័យនោះគេឈ្មោះចង់ដែរទេឈ្មោះចង់ដែរអ្នកធំនាយករដ្ឋមន្ត្រីយើងឈ្មោះអញ្ចឹងហើយសម័យនោះគេមានឈ្មោះចង់ដែរប៉ុន្តែគេបានដោះលែងអ្នកទាំងអស់គ្នានឹងឲ្យទៅជាញោមវត្តឲ្យទៅជាញោមទៅជារសាវត្តអារាមទៅជាអារាមិកជនមើលខុសត្រូវវត្តទៅលែងឲ្យធ្វើជាខ្ញុំបំរើអីទៀតហើយលោកគ្រូណាបានដោះលែងអ្នកទាំងអស់គ្នានឹងឲ្យរួចផុតដំពីទាសាទាស័យភាសាខ្មែរថាឲ្យខ្លាយទៅជាអ្នកជាឲ្យខ្លាយទៅជាអ្នកជាបាទឲ្យខ្លាយជាអ្នកជារីជីទាំង3អ្នកនេះគាត់យកជាចៅអំពីកុហកមឹកបំពោះជាសមណៈឲ្យនៅសម្រាប់ព្រះវិហារនេះឲ្យអ្នកមហាថែឧតយកថាក្រឹងរសាញោមទាំងនេះទូព្រះមហាថែឧតយកថាពុំបបួសោតសាមណេរទាំង3នេះទូ3សាមណេរនេះនីមួយនីមួយបានបួសបរិបោបានឧបសម្បត្តិឲ្យគ្រប់ក្រឹងអស់ញាតគាត់ទាំងអាមានេះវិញទាំងព្រះមហាថែឧតយកថាវិញរីចៅលួងវងពិណេតនិងចៅព្រំឲ្យជួយរសាកំបីមាននិន្នទាបៀតបៀនឲ្យអន្តរាយប្រពុតរូបនោះឡើយទោះបីមានបងប្អូនកូនក្មួយ7សន្តានកល្យាណមិត្តសម្លាញ់មានព្រះមហាក្សត្រាធិរាជនិងរាជចតកោមន្ត្រីចតរង្គសនាបតីសុភាសុឋានក្តីទោះបីគេមកអង្វរក្តីធ្វើឲ្យអន្តរាយប្រពុតនេះក្តីអ្នកទាំងអាបាននោះឲ្យធ្លាក់ទៅកណ្ដាលអបាយភូមិ4មានអវជ័យមហានរៈកំបីឲ្យប្រពុតអម្បាខ្សាច់កំបីប្រោះណានោះបានឡើយគេដាក់បដាសាព្រោះគេកសាងពុទ្ធរូបនឹងច្រើនណាអ្នកណាមួយមកធ្វើឲ្យអន្តរាយពុទ្ធរូបនឹងឲ្យធ្លាក់ទៅកណ្ដាលអបាយភូមិគេដាក់បដាសាអញ្ចឹងឲ្យធ្លាក់ទៅមហាអវជ័យនរៈទោះបីជាប្រពុតត្រាស់ដឹងច្រើនដូចដីខ្សាច់ក៏កំឲ្យប្រោះណានឹងបានឡើយហ្នឹងបានកសេបានតទៀតថាឥទាំងវោឥទាំងមេវៈទានណੰសបញ្ញតញ្ញាណੰបដិវិធាំងសបច្ចយោហោតោ
ទៀនរបស់ខ្ញុំនេះសូមបានជាបច្ច័យចាក់ធ្លុះព្រះសពញ្ញុតតញៀនណែក្ដាអ្នកប្រាថ្នាហ្នឹងគឺឈ្មោះគាត់វិញឈ្មោះអីលោកគ្រូចាំទេចាំទេឃើញទេផ្លេចឈឹងហ្នឹងអឺប្រញាប់តែផ្លេចដល់អញ្ចឹងរើថាអ្នកណាធ្វើបុណ្យតឈ្មោះអុកលួងអភ័យរាជនិងអ្នកអុកធម្មៈមិនអុកអុកផ្សេងអុកញាផ្សេងទៀតណាប៉ុន្តែយើងមិនដឹងងីអីទេអុកលួងមិនដឹងឥឡូវស្មើនឹងស្អីទេយើងអត់ដឹងទេព្រោះអនុសម័យស្ដេចបរមរាជាបន្ទាប់ពីស្ដេចអង្គច័ន្ទរាជាមកគឺឈ្មោះអុកលួងអភ័យរាជនិងអ្នកអុកធម្មៈគេមិនភ្លេចទេអ្នកនឹងសំបីលោកគាត់ហៅអ្នកមហាសង្ឃរាជព្រះធម្មខេតឥឡូវសង្ស័យហៅព្រះធម្មលិខិតហ្នឹងហើយមើលទៅព្រះធម្មខេតឈ្មោះសាខ្មែរអុកញោងអុកអោងដូចជាអត់មានឈ្មោះបល័យទេនេះមានបល័យឈ្មោះអភ័យរាជនេះមួយប៉ុន្តែឈ្មោះអ្នកដែលត្រូវលេងមើលទៅដូចជាឈ្មោះសាខ្មែរសិនឈ្មោះអីឈ្មោះអាចាន់ឈ្មោះអាកៅហីឥឡូវហៅអាអញ្ចឹងប៉ុន្តែអសរសម័យហ្នឹងគឺរសេរអញ្ចឹងលោកគ្រូណាគេសេថាអាចាន់អាកៅមេសុតមេអនមេណៃមេសមេរស់មេសំមេហងមេគៀមអណោកអកននេះគេហៅអញ្ចឹងហ្មងរសេរក្នុងពាក្យហ្នឹងគេរសេរអញ្ចឹងប៉ុន្តែយើងឥឡូវហៅអាដូចមិនស្រួលទេបើគិតពីយើងទៅឥឡូវចូលប្រហែល100ឆ្នាំចូល400ឆ្នាំហើយដល់អីអរេពួកអ្នកគេដោះលែងមកនេះណាអ្នកដោះខ្ញុំគេហ្នឹងគេដោះលែងទៅជាវត្តអញ្ចឹងនៅក្នុងរឿងរ៉ាវទាំងអស់នេះយើងបានឃើញថាសំបីតែមន្ត្រីរាជការថ្នាក់តូចធំទាំងអស់សុទ្ធតែស្រឡាញ់ព្រះពុទ្ធសាសនានៅក្នុងសិលាចារឹកទាំង38ផ្ទាំងដែលមាននៅក្នុងអង្គរវត្តអង្គរតូចរៀបរាប់ពីរឿងការធ្វើបុណ្យរៀបរាប់អំពីការដោះលែងខ្ញុំបំរើរហូតដល់អ្នកខ្លះជ្រះថ្លាពេកដោះលែងខ្ញុំបំរើដាក់បតាសាថាបើអ្នកណាយើអ្នកហ្នឹងទៅធ្វើជាទាសៈទាសីទោះបីជាព្រះត្រាស់ដឹងអំបាដីខ្សាច់កុំអោយអ្នកហ្នឹងបានត្រាស់ដឹងហើយកុំបានមាក់ផលហើយដាក់បតាសាហ្នឹងព្រោះកលែងអ្នកហ្នឹងរួចហើយឲ្យទៅជាអ្នកជាទៅហើយអញ្ចឹងលោកគ្រូណាកលែងឲ្យទៅជាអ្នកជាទៅហើយលែងឲ្យទៅជាអ្នកខ្ញុំគេអីទៀតទៅហើយអើគេទៅជាខ្ញុំគេអីទៅហើយមិនឲ្យធ្វើជាខ្ញុំស្រីខ្ញុំប្រុសអីទៀតទេគេដោះលែងទៅអញ្ចឹងបានយើងឃើញថាសំបីតែអុកលួងអភ័យរាជនឹងដែលគាត់បានបំពេញបុណ្យយ៉ាងច្រើនគាត់បានកសាងប្រជេតដីស្រីមហាពោសម័យនឹងមានមហាពោទីព្រឹកលោកគ្រូចន្ទហោមហាពោទីព្រឹកនឹងឯងត្រូវបានចាត់ចែងកសាងឡើងតាំងអំពីសម័យស្ដេចអង្គច័ន្ទនឹងឯងអាចស្ដេចអង្គច័ន្ទហើយមហាពោធិព្រឹកនឹងគឺជាប្រពោធិព្រឹកដែលនាំតមកអំពីប្រទេសស្រីលង្កាណែខ្មែរយើងក៏មានការរៀបរាប់ដើមតើងជាប់តាក់តើងនឹងពិធីគោរពមហាពោធិព្រឹកដែរដោយមានបល័យរៀបរាប់ជាប់តាក់តើងជាមួយនឹងមហាថែដែលលោកជាអ្នកដាំនៅមហាពោលោកមានអីខ្លះដែលលោកដាំមហាពោនឹងគឺមានដូចជាសក្តីថារតតមហាពោធិនាមមេនៈមេយាសម្ពោធិមិចតាពោធិរុក្ខាតិរោបេតវាសជីនាំបដិតមង្គតមង្គសមត្ថញ្ញាយោមយហង្បាបេតងសពសម្បទាំងបសន្នៈបនសាសាធុសាធុវោអនុមោទថាមានន័យថាគឺខ្ញុំជាអ្នកប្រាថ្នានៅសម្ពោធិ
ព្រះនាមថារដ្ឋមហាពោធិលោកមហាថៃនោះលោកព្រះនាមអញ្ចឹងណាលោកព្រះនាមថារដ្ឋមហាពោធិបានដាំនៅដើមពោធិព្រឹក្សដែលជាតំណាងព្រះជិនស្រីសច្ចិណបដិតមੰងតមੰងលោកគ្រូណាដែលខ្ញុំបានដាំហើយដែលខ្ញុំបានដាំហើយដើម្បីប្រយោជន៍ហ្នឹងសូមសាធុជនទាំងឡាយត្រេកអរអនុមោទនានៅមហាពោធិព្រឹក្សដែលអាត្មាបានដាំហើយបល័យនឹងប្រែតែអញ្ចឹងលោកគ្រូបល័យនឹងប្រែអញ្ចឹងសម័យហ្នឹងខ្មែរយើងមានដើមពោធិព្រឹក្សដែលបានអរតនីមកអំពីសុរិលង្កាហ្នឹងហើយក៏បានយកមកដាំស្រុកខ្មែរយើងដែរដូចអ្នកដែលដាំមហាពោធិព្រឹក្សហ្នឹងមានពធរៈប្រណីមតារតមហាពោធិហើយយើងបានឃើញហើយរតមហាពោធិនាមមេណមេយាសម្ពោធិមចតាពោធិរកាតិរោបេតវាសច្ចិណប្រេមង្គតមង្គសមត្ថញ្ញោយមៃហង្គបបេតង្សប្បសម្បទាំងបសន្នមនសាសាធុសាធុវោអនុមោទថាសាធុវោសំសាធុជនទាំងឡាយត្រេកអរអនុមោទនាបុណ្យរបស់អាត្មាដាំមហាពោផងយ៉េចឹងបានលោកសេជាបល័យគាថាហ្នឹងឯងលោកបានបកប្រែលោកសេជាភាសាសម្រាយខ្ញុំនាមរតមហាពោធិដែលប្រាថ្នាពោធិញាណប្រាថ្នាបានត្រាស់ជាប្រពុតទៀតលោកគ្រូណាព្រះមហាថេរតមហាពោធិហ្នឹងលោកប្រាថ្នាបានត្រាស់ជាប្រពុតដែលមានបល័យថាមេយាសម្ពោធិមជ្ឈតានេះបើយើងនិយាយមេយាសម្ពោធិបូកនឹងអិច្ឆតាដែលអាត្មាជាអ្នកប្រាថ្នាដល់សម្ពោធិញាណបល័យប្រែតែអញ្ចឹងអញ្ចឹងបានលោកថាអាត្មារតមហាពោធិដែលប្រាថ្នាពោធិញាណបានដាំពោធិព្រឹក្សប្រព្រឹត្តតែមួយអន្លើដោយបដិមានៃព្រះភគវ័នអរហន្តជិនស្រីកម្ពូត្រៃលោកាខ្ញុំសូមឲ្យបានត្រាស់ដឹងចាក់ធ្លុះសម្បទាទាំងឡាយទាំងពួងហើយសាធុសាធវោសប្បរោះប្រុសស្រីទាំងឡាយអើយអឺមិនអើយទេកាលហ្នឹងកាលម៉ៃនោះគាត់ថាហើយសាធុសាធវោសប្បរោះប្រុសស្រីទាំងឡាយអើយសូមប្រស្ដែងគ្រប់កាយទាំងឡាយត្រេកអរអនុមោទនាផងចុះនឹងអនុមោទនាផងចុះត្រៃពុតត្រៃសរណៈវន្តនាពហុលៈតលយៈអតរេកឯកតៈតតៈសុចរតៈសាតករៈទេសនៈកៈអក្រង្គុលិស្រីបាទៈពិន្ទុអចិន្នអតរេកអនេកវិបលៈអតលយៈចេស្តាទីបលៈទីកលៈហរតិដោយពុពពោធិសត្វផងអីរៀបរាប់ដល់ហើយរៀបរាប់ចេះទេត្រៃពុតប្រែថាប្រកបដោយបការៈ3ត្រៃសរណៈវន្តនាប្រែតថ្វាយបង្គំប្ររតនៈត្រៃប្រកបដោយពុត3ពាក្យនឹងទាំងអស់ថាខ្ញុំសូមលើកនៅកំបងអញ្ជលីប្រកបទៅដោយមរៀមដៃ10នាតសនៈខៈនឹងកញ្ចក់ទាំង10តសនៈខៈណាលោកគ្រូណាហើយអក្រង្គុលីនឹងក៏ថាមរៀមដៃ10លើកទូសកណាដែលខ្មែរយើងបណ្ដាំក៏ហៅលើកទៅទូសកណាដែលមានមរៀមដៃ10ព្រមទាំងកដៃប្រកបសក្តីរីករាយត្រេកអរមានចិត្តជាឯកកតៈដ៏ក្រៃលែងគ្មានអីស្មើចម្រើនដោយក្នុងគុណបរតនៈត្រៃសរណគមទាំង3យ៉ាងណាអតរេកអនេកវិបលៈអតលៈចេស្តាទីបលៈទីកលៈហរតីដែលពុពោធិពុរិស័តផងសង្ឃដររំពឹងបឋនាសូមឯបានត្រាស់ជាប្រពុតគឺសម្ដេចព្រះមហាថៃស្រីរតនមហាពោធិព្រះអង្គបានប្រទេសស្ថានមហាពោធិព្រឹកនេះ
នេះលោកលោកថានឹងទាំងអស់នឹងដែលលោកដាំមហាពោធិព្រឹក្សនឹងសូមឲ្យបានត្រាស់ជាប្រពុតមួយអង្គព្រះសង្ឃ6ព្រះអង្គគឺព្រះមហាថេនិស្រយមុនីមួយសាមណេររតនៈលង្ការមួយសាមណេរអន្តមូលីមួយសាមណេរចន្ទចលាមួយសាមណេរធម្មកលៈមួយសាមណេរខ្មៅមួយហើយព្រះអង្គនឹងខ្មៅវាក៏ដាក់ថាសាមណេរខ្មៅអញ្ចឹងហើយក្រៅវិញនឹងដាក់សិបបល័យឈ្មោះមកដល់ព្រះអង្គនឹងដាក់ខ្មៅនិងសាមណេរខ្មៅមួយខ្មៅនឹងកុហមអីអញ្ចឹងមើលទៅដាក់សាមណេរខ្មៅសាមណេរទេពចូឡាមួយនិងបណ្ឌិតព្រហ្មកាយមួយថាអោសាគរប្រាថ្នាព្រះអង្គចូលនៅពីហ្នឹងឯងសាលាចរិតហ្នឹងសេអញ្ចឹងអញ្ចឹងមានន័យថាក្នុងសម័យហ្នឹងគឺមានការដាំមហាពូស្រីព្រះស្រីពោធិព្រឹក្សហ្នឹងខ្មែរយើងមានទៀតមានពូជដាំដោយវថេរៈព្រះនាមតរតមហាពុទ្ធិដែលលោកប្រាថ្នាឲ្យបានសម្រេចពោធិញ្ញាណគឺការបានត្រាស់ដឹងជាប្រពុតមួយអង្គអាហ្នឹងយើងឃើញម្ល៉េះប៉ុន្តែយើងបានឃើញអ្វីដ៏អស្ចារ្យមួយទៀតគឺសម្បីតែមន្ត្រីរាជការទាំងអស់មានអុកលួងអភ័យរាជនិងអ្នកអុកធម្មៈដែលជាអ្នកមានសេចក្តីច្រត់ឆ្លាស់កសាងវត្តអារាមកសាងវត្តអារាមថ្វាយព្រះភិក្ខុសង្ឃមានការលាបទឹកមាសសម័យដើមចូលចិត្តលាបទឹកមាសណាស់ចៅសុពណ៌វិលេបណៈសម្បីកម្ពីសត្រានោះគឺគេលាបទឹកមាសឬលោកគ្រូលាបអាខាងខាងនោះឲ្យស្អាតឲ្យពណ៌ស្អាតលាបទឹកមាសដែរហើយបាត់ព្រះពុទ្ធរូប18ហត្ថព្រះថ្មធ្វើ5អង្គព្រះមាស1អង្គព្រះព្រាក់1អង្គហើយសាងបច្ចេតីព្រះស្រីមហាពូណាលោកគ្រូឃើញណាសាងបច្ចេតីគេឲ្យយើងថាសពថ្ងៃហៅខឿនណាសាងខឿនបច្ចេតីព័ទ្ធជុំវិញរក្សានឹងហើយសាងកម្ពីព្រះអភិធម្មនិងកម្ពីមហាជាតកហើយធ្វើបន់បច្ចោសីមានឹងថ្ងៃធ្វើបន់បច្ចោសីមានឹងបាន9នាក9នាកនឹងគឺកូនចៅដែលគាត់យកមកអញ្ចឹម3នាកនោះគេហៅជី3នាកនោះយកមកអញ្ចឹមនោះហើយបានដោះលែងទាសាទាសីខ្ញុំប្រុសខ្ញុំស្រីដែលបានរៀបរាប់មកនឹងហើយឲ្យខ្លាយទៅជាញោមជាអ្នករសាវត្តហើយគាត់បាន9នាកទាំង3នាកដែលជាអ្នកអញ្ចឹមគាត់អញ្ចឹមមកនឹង9នៅក្នុងសំណាក់នៃព្រះមហាថេរឧទ័យកថាបួសនឹងហើយពេលដែលគាត់បានបួសបានអីហើយគាត់ឲ្យចៅលួងភួងសាភិនេតនិងចៅព្រំជួយរសាកុំឲ្យមានអណាមឹកនិនទាបៀតមានអន្តរាយពពុតបរិមាក្នុងវត្តហ្នឹងដែលគាត់ខំប្រឹងកសាងវត្តកសាងវិហារតម្កល់ព្រះដំមហាពោធិព្រឹក្សអីហ្នឹងហើយគាត់ថាទោះបីមានអណាក៏ដោយកូនគាត់ក៏ដោយប្អូនគាត់ក៏ដោយគាត់និយាយថាទោះបីជាកូនគាត់ប្អូនគាត់កូនក្មួយគាត់ញាតិ7សន្តានគាត់កលយានមិត្តគាត់ឬដល់ទៅស្ដេចក៏ដោយឬក៏មន្ត្រីចតរង្គសនាបតីណាមួយក៏ដោយស្រាប់តែមកធ្វើឲ្យអន្តរាយប្រពុតបរិមាទាំងអាបាលហ្នឹងអ្នកទាំងអស់គ្នាហ្នឹងសូមឲ្យធ្លាក់ទៅកណ្ដាលអបាយភូមិហ្នឹងមានមហាអវជ័យនរៈកំបីឲ្យបានជួបប្រពុតទុបីប្រពុតត្រាស់ដឹងអំបាដីខ្សាច់កុំអោយប្រោះនៅនឹងបានឡើយដែលមកធ្វើអន្តរាយព្រះនឹងនេះគាត់ជ្រះថ្លាម្លឹងលោកគ្រូណាកូនគាត់ក៏ដោយក្មួយគាត់ក៏ដោយញាតិ7សតានក៏ដោយណានាក៏ដោយរហូតដល់មែនតើនឹងព្រះមហាក្សត្រាធិរាជក៏ដោយដាក់ចឹងរំងរាជតកូលមន្ត្រីក៏ដោយចតរង្គសនាបតីក៏ដោយសុភាសឋានក៏ដោយស្រាប់តែមកធ្វើអន្តរាយដល់ប្រពុតបរិមាដែលគាត់ខំប្រឹងសាងប្រមាណនឹងដែលគាត់វិញប្តីប្រពន្ធនឹងខំប្រឹងលក់ខ្លួនយកមាសមកបិទនេះនេះយកមាសមកបិទព្រះនេះបើណាមកធ្វើអន្តរាយប្រពុតបរិមាទាំងអស់នឹង
ឲ្យនឹងធ្លាក់ទៅកណ្ដាបាយភូមិមានមហាអវជ័យនរោហើយកំបីជួបព្រះពុទ្ធទោះបីព្រះពុទ្ធត្រាស់ដឹងអំបាដោយដីខ្សាច់កំឲ្យព្រះពុទ្ធបានប្រោះឡើយហើយទីបំផុតរបស់គាត់គាត់បានប្រាថ្នាថាអិទៀងមេវៈទៀនណੰសបញ្ញតញ្ញាណੰបរិវិធៀងសបច្ចយោហតោទៀនដែលខ្ញុំបានបំពេញមានការកសាងវិហារកសាងព្រះពុទ្ធបរមាជាដើមនេះសូមបានជាបច្ច័យខ្ញុំបានចាក់ធ្លុះនៅសបញ្ញតញ្ញាណបានត្រាស់ជាព្រះពុទ្ធមួយព្រះអង្គអងបាទថាអញ្ចឹងអានឹងហើយអ្នកដែលបានជួចាយគាត់ឈ្មោះវិខោតនឹងឈ្មោះអិនតែគុណអិនតែគុណអិននឹងលោកជួចាតែគុណអិននឹងលោកជួចារឿងរ៉ាវទាំងអស់ហ្នឹងលោកគ្រូណាជួចាសាលាចរិតអូលោកគ្រូបើអានសាលាចរិតច្រាស់ថ្លាបាទដឹងតែខ្មែរយើងមិនធម្មតាទេដែលនិយាយអំពីសក្តិច្រាស់ថ្លារបស់ប្រពុតសាសនាហ្នឹង38ផ្ទាំងសាលាចរិតហ្នឹងដែលរៀបរាប់អំពីការបំពេញបុណ្យយើងអាចដឹងនៅក្នុងសម័យរជ្ជកាលរបស់ស្ដេចណាស្ដេចណាហើយរឿងទាំងអស់នេះយើងអ្នកនិយាយប្រវត្តិសាស្ត្រយើងនិយាយជាប់តាក់ទើនៅរឿងស្រុកទេប៉ុន្តែជាប់តាក់ទើនឹងពុទ្ធសាសនាអត់មានអញ្ចឹងបាទខ្ញុំបកណាខ្ញុំទៅសេសភៅរឿងរឿងប្រវត្តិពុទ្ធសាសនាតាំងអំពីស្រុកឥណ្ឌាស្រីលង្កាតាំងអំពីភូមិតាំងអំពីមនតាំងពីអយុធ្យាតាំងអំពីឡាណាតាំងអំពីលាវតាំងអំពីខ្មែរហ្នឹងគាត់ប្រវត្តិទាំងអស់ដែលខ្ញុំនិយាយហើយខ្ញុំរសេរទាំងអស់ហ្នឹងទាំងអស់ចូល500តពរជាងលោកគ្រូមកក្បាលហ្នឹង500តពរជាងហើយឲ្យតែមានឱកាសខ្ញុំមានលុយបោះពុទ្ធបរិស័ទអីមានឱកាសចូលរួមជួយទៅលុយម្នាក់បន្តិចតិចតិចមានឱកាសបោះមើលទៅមិនបាននិយាយអីច្រើនទេលោកគ្រូណាដូចមិនបាននិយាយច្រើនទេនិយាយបានមកសាលាចរិតមួយដល់ម៉ោងបាទអញ្ចឹងបានពីខុអិនហ្នឹងលោកជួយចាព្រោះសម័យនោះពីខុសង់ច្រើនណាទៀតលោក3 40,000 អង្គគ្រាន់តែព្រះវិខុសង្ឃហើយសិតទៅស្រឡាញ់ពុទ្ធសាសនារៀនប្រត្រៃវិដអតកថាដែរកាមមែនប៊ូហើយអត់ចេះធូរទេប៊ូហើយគូចេះច្បាស់រៀនបីដអតកថារហូតដល់សម័យនោះកើតមានការចាកម្ពីជ្រោនណារហូតដល់តែកើតទៅជាការលួតប្រយោគកម្ពីនិស្សយៈអីដូចជាកម្ពីមហាវង្សអីមាននិស្សយៈមានការលួតប្រយោគសម័យនោះក៏ហៅនិស្សយៈយើងឥឡូវក៏ហៅថាលួតប្រយោគមានកម្ពីនិស្សយៈមានកម្ពីអីច្រើនគួរឲ្យច្រាស់ថ្លាមែនតែនខ្មែរយើងនឹងក៏ថាអស្ចារ្យណាស់ប៉ុន្តែអ្វីដែលយើងបាត់បង់នៅសម័យលង្វែកដែលយើងធ្វើឲ្យយើងធ្លាក់ចុះរហូតបន្តិចបន្តិចមកគឺតាំងអំពីសម័យដែលយើងបែកលង្វែកនឹងឯងបែកលង្វែកនឹងឯងប៉ុន្តែមុនលង្វែកនេះខ្មែរយើងទាំងមន្ត្រីទាំងរាជការស្ដេចសុទ្ធតែជាអ្នកបដូរផ្ដាច់ស្រឡាញ់ព្រះពុទ្ធសាសនាមើលទៅចិត្តដល់ម៉ោងមែនតើណាដឹងនិយាយយ៉ាងម៉េចទីរនេះអញ្ចឹងក្រោយមកគឺប្របាទបរមរាជាទ្រង់សោយទីវង្គតនៅក្នុងពុទ្ធសករាជ2120ត្រូវនៅគ្រិស្តសករាជ1576រាជបុត្ររបស់ប្របាទបរមរាជានឹងត្រូវជាចៅរបស់ប្របាទអង្គច័ន្ទនឹងប្រណាមថាប្របាទសត្ថាទី1ឡើងគ្រងរាជសម្បត្តិឡើងគ្រងរាជសម្បត្តិដោយតែខ្ញុំប្រកាសណាខ្ញុំធ្លាប់បាននិយាយហើយថាព្រះមេត្តារបស់ព្រះបាទសត្ថាទី1គឺព្រះនាងកល្យាណវតីស្រីសុជីតាព្រះនាងមានសក្តិជ្រះថ្លាយ៉ាងសម្បើមនៅក្នុងព្រះពុទ្ធសាសនាទោះបីជាប្រទេសនឹងឯងស្ថិតនៅក្នុងសង្គ្រាមរ៉ាំរៃជាច្រើនជាមួយនឹងប្រទេសសៀមប៉ុន្តែព្រះនាងបានចាត់ចែងធ្វើអំពើបុណ្យកុសលយ៉ាងច្រើនរហូតដល់មានសិលាចារឹករៀបរាប់អំពីបុណ្យកុសលដោយដែល
លោកគ្រូបានស្ដាប់ថ្ងៃមុនម៉េះបានស្ដាប់ថ្ងៃមុនអំពីព្រះនាងកល្យាណវតីស្រីសុជាតារៀបរាប់អំពីការបំពេញបុណ្យហើយយើងឃើញថានៅក្នុងសម័យនឹងសម័យស្ដេចអង្គសត្ថាទី1នឹងក៏បានជួសជុលនៅចំណែកខ្លះនៃប្រាសាទបន្ថែមទៀតក្រុមការដឹកនាំរបស់ព្រះបាទអង្គសត្ថានៅក្នុងពុទ្ធសករាជ2121ចន្លោះ2122គឺគ្រិស្តសករាជ1577និង1578អាហ្នឹងតាមដែលយើងបានមើលឃើញឯកសាររបស់ជនជាតិពុយទូហ្គេសព័រទូហ្គេសដែលបានសរសេរដូចជាលោកដូគូតូដែលបានសរសេរទុកនៅក្នុងសៀវភៅប្រវត្តិសាស្ត្រដោយ David Chandler ត្រង់ទំព័រ88ដែលបានរៀបរាប់ថាព្រះបាទសត្ថាទី1នោះក៏បានជួសជុលប្រាសាទមួយចំណែកខ្លះឡើងវិញនៅឯប្រាសាទអង្គរវត្តផងដែរហើយយើងបានឃើញប្រទេសសិលាចារឹកដែលរៀបរាប់អំពីការជួសជុលជាពិសេសគឺព្រះនាងកល្យាណវតីស្រីសុជាតាដែលជាឧត្តមជាក្សត្រីដែលជាមហាបាសកការដ្ឋព្រះនាងមានសក្តិស្រឡាញ់ពុទ្ធសាសនាយ៉ាងសម្បើមរហូតដល់ទៅបានបំពេញបុណ្យកុសលនៅឯប្រាសាទពិស្ណុលោកដែលប្រាសាទពិស្ណុលោកហ្នឹងគឺជាប្រាសាទអង្គរតូចយើងបច្ចុប្បន្នហ្នឹងឯងដែលប្រាសាទអង្គរតូចរបស់យើងបច្ចុប្បន្នហ្នឹងដែលប្រាសាទហ្នឹងធ្លាប់តម្កល់ព្រះបរមសារីរិកធាតុនៃព្រះសម្មាសម្ពុទ្ធខ្មែរយើងធ្លាប់មានមហាពោធិព្រឹកគោរពបូជាធ្លាប់មានព្រះបរមសារីធាតុធ្លាប់មានកម្ពីធោអាយ៉ាងច្រើនជាងអយុធជាច្រើនជាងឡាណាទៅទៀតខ្មែរយើងលោកគ្រូណាច្រើនណាស់សម្បើមពូជខ្មែរពូជមហានគរតែមិនអន់ទេការសិក្សារបស់ខ្មែរយើងសម័យនោះរីករុងរឿងចម្រើនមែនតែនតែនប៉ុន្តែស្ដាយខ្ញុំបកកាត់ណាខ្ញុំត្រូវចង់លើកសិលាចារឹករបស់ព្រះនាងនោះបន្តិចទៀតដើម្បីញ៉ាំងសក្តីជ្រះថ្លាតែដោយសារដល់ពេលវេលាហើយក៏អញ្ជើញលោកគ្រូហៀតណោះបញ្ចប់កម្មវិធីចាប់សំជើញបាទ